ជាក្រុមអ្នកប្រែប្រួលបន្តបន្ទូឈ្នះចាញ់ដោយឯកឆ័ត្រ។រោមរីឃាវអ្នកណាដែលជាអ្នកឡើងទៅកាន់ជុំទី2សូមអបអរសាទរកីឡាករ